សហព័ន្ធខ្មែរកម្ពុជាក្រមលិខិតនិមន្តនិងអញ្ជើញខ្ញុំប្រកាសណាយ៉ាងខ្ញុំដំណើរសហព័ន្ធខ្មែរកម្ពុជាក្រមសូមគោរពនិមន្តនិងអញ្ជើញប្រដាយប្រគុណអស់លោកលោកស្រីជាពុទ្ធបរិស័ទទាំងអស់មកចូលរួមជួបនិស្ស័យក្នុងកម្មវិធីបំពុះបណ្ឌិតលីចិនដាអតីតប្រសងខ្មែរក្រមនៅវត្តទេពរៀមប្រិយជាប់ដែលត្រូវបានអាជ្ញាធរយួនចាប់សឹកក្នុងពុបហេតទាមទារឲ្យមានការបើកបង្រៀនអក្សរសាស្ត្រខ្មែរនៅដែនដីកម្ពុជា
Lâm đập tạo tên này nên nhóm sơn chân đá, nâng nên thạch mê tá xôm chùm riêng chùn vào đồng minh sọc khmái nâng vào đồng minh ổn trạch chiệt. Bạm hạc sát ổng bèo bình yếu ai bộ rọt khmái tự bọt chân nót tàm sát tệ xâm bánh chân nhé riêng riêng khá luôn. Bạm hạc sát khmái nở rộ đồng xây hàm mê ni, bàn ổng bèo bình yếu ai bộ rọt tự bọt chân nót chứa hứa cồng bạc xa khùm xâm cát ảnh tị buôn, đai nâng bạc rực tứ nơi thang ngay tị buôn khai mì thổ nát chân nằm bì bọn đọc rằm phí khá mục nì. Bạc rực xa rộ bọc bạc mạc sát đai lái bạc hòa lê khả, tăng bì thang ngay tị mập hay khai công phẹt, phơ nơi bạc bạc rộm rì chú vén trung miền bình tùy thả kà bọc chân nót nơi thang ngay tị buôn khai mì thổ nát chân nằm bì bọn đọc rằm phí cư chia kà bọc chân nót chì ព្រះអង្គមានបន្ទូលបន្ថែមថាខ្ញុំសូមបងប្អូនកូនក្មួយមេត្តាប្រើសិទ្ធិសេរីភាពរបស់ខ្លួនបោះឆ្នោតទៅតាមសតិសម្បញ្ញៈរបស់ខ្លួនម្នាក់ៗដែលមានទំនុកចិត្តទៅលើបេក្ខជនណាម្នាក់គណៈបកនយោបាយណាមួយអ្នកវិភាគយល់ថាការចេញព្រះរាជសារបស់ព្រះមហាក្សត្រគឺចំពេលដែលស្ថានភាពនយោបាយនៅកម្ពុជាឡើងកម្ដៅខណៈគណៈបកប្រឆាំងមានបញ្ហាប្រឈមជាច្រើនហើយលោកសំរងស៊ីបានលាលែងពីប្រធានបកដោយសារតែច្បាប់គណៈបកនយោបាយដែលទ
ដែលត្រង់បានចេញពីប្រទេសកម្ពុជាមុនពេលច្បាប់ស្ដីពីគណៈបកនយោបាយទៅដល់ព្រះបរមរាជវាំង លោកសំរងស៊ីបានសរសេរនៅ Facebook របស់លោកនៅថ្ងៃទី16ខែមិនិនេះថាសូមអរព្រះគុណសម្ដេចព្រះបរមនាថនរោត្តមសីហមុនីដែលព្រះអង្គមិនយល់ព្រមចុះហត្ថលេខាលើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយ ដែលបើកផ្លូវឲ្យគណៈបកប្រជាជនកម្ពុជារំលាយគណៈបកសង្គ្រោះជាតិតាមអំពើចិត្តសូមបញ្ជាក់ថាមានគណៈបកនយោបាយចំនួន12បានចុះបញ្ជីបេក្ខជនសម្រាប់ប្រកួតប្រជែងក្នុងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4និងប្រព្រឹត្តទៅនៅថ្ងៃទី4ខែមិថុនាខាងមុខគណៈបកទាំង12នោះមានគណៈបកប្រជាជនកម្ពុជាគណៈបកសង្គ្រោះជាតិគណៈបកហ៊ុនស៊ិនពេជ្រគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យ គណៈបកខ្មែររួមរួមជាតិគណៈបកសម្បុកសង្គមប្រជាធិបតេយ្យគណៈបកសញ្ជាតិកម្ពុជាគណៈបកអំណាចខ្មែរគណៈបកប្រជាធិបតេយ្យមូលដ្ឋានគណៈបកយុវជនកម្ពុជាគណៈបកជនជាតិដើមប្រជាធិបតេយ្យកម្ពុជានិងគណៈបកសាធារណរដ្ឋប្រជាធិបតេយ្យ
អង្គការសមាជិកសភាអាស៊ានប្រួយបារម្ភពីការកើនឡើងវិញប្រហារលើសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅកម្ពុជាអង្គការសមាជិកសភាអាស៊ានដែលជាអង្គការនីតិបញ្ញត្តិមួយប្រចាំនៅតំបន់អាស៊ាននៅថ្ងៃទី20ខែមីនានេះបានចេញសារបាយការណ៍មួយស្ដីពីការស្លាប់នៃប្រជាធិបតេយ្យការវិប្រហារទៅលើអ្នកតំណាងរាស្ត្រនិងការគំរាមកំហែងដល់ស្ថាប័នកម្ពុជា ជារបាយការណ៍ចុងក្រោយដែលមានកម្រាស់ជាង50ទំព័រត្រូវបានដាក់បង្ហាញនៅទីក្រុងបាងកកប្រទេសថៃនៅថ្ងៃនេះដោយព្រមានថាការវាប្រហារទៅលើអ្នកតំណាងរាស្ត្រកម្ពុជាក្នុងពេលបច្ចុប្បន្ននេះកំពុងតែគំរាមកំហែងដល់ភាពស្របច្បាប់នៃប្រព័ន្ធនយោបាយនៅកម្ពុជាអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចបានច្រានចោលរបាយការណ៍នេះនិងបានចាត់ទុកថាជាក្រុមសភាប្រឆាំងនឹងធម្មនុញ្ញអាស៊ាន ពីទីក្រុងបាងកកប្រទេសថៃក្រុមសមាជិកអង្គការសភាអាស៊ានដើម្បីសិទ្ធិមនុស្សបានព្រមានពីការប្រឈមនៃលទ្ធិប្រជាធិបតេយ្យនៅកម្ពុជានិងការគំរាមកំហែងពីភាពស្របច្បាប់នៃប្រព័ន្ធនយោបាយនៅក្នុងប្រទេសនេះនេះបើយោងតាមរបាយការណ៍កម្រាស់ជាង50ទំព័រដែលត្រូវបានចេញផ្សាយនៅទីក្រុងបាងកកប្រទេសថៃនៅថ្ងៃទី20ខែមីនានេះលោក ដំណាងរាស្ត្រម៉ាឡេស៊ីនិងជាប្រធានអង្គការសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្ស APHR បានប្រមានពីភាពស្របច្បាប់នៃប្រព័ន្ធនយោបាយនៅកម្ពុជាថាកំពុងស្ថិតនៅក្នុងការគំរាមកំហែងខណៈមានការវាយប្រហារទៅលើតំណាងរាស្ត្រគណៈបកប្រឆាំងចាប់តាំងពីពាក់កណ្ដាលឆ្នាំ2015នៅខែតុលាឆ្នាំ2015មានការវាយដំទៅលើអ្នកតំណាងរាស្ត្រគណៈបកប្រឆាំង លោកកុងសាភាលោកញយចម្រើននិងការធ្វើទុកបុកម្នេញទៅលើក្រុមសមាជិករដ្ឋសភាប្រសិទ្ធិរបស់គណៈបកប្រឆាំងការចាប់ខ្លួននិងការកាត់ទោសទៅលើអ្នកការពារសិទ្ធិមនុស្សផងដែរលោកបានលើកឡើងថាប្រសិនបើគណៈបកប្រឆាំងឈ្នះការបោះឆ្នោតឃុំសង្កាត់នៅខែមិថុនាខាងមុខនេះការគាបសង្កត់នឹងកាន់តែកើនឡើង នៅក្នុងសេចក្តីថ្លែងការណ៍បន្ថែមពីលើរបាយការណ៍ដែលមានចំណងជើងថាការស្លាប់នៃប្រជាធិបតេយ្យការវាយប្រហារទៅលើអ្នកតំណាងរាស្ត្រនិងការគំរាមកំហែងដល់ស្ថាប័នរបស់កម្ពុជានេះក៏បានទាមទារឲ្យរដ្ឋាភិបាលកម្ពុជាធានានូវការប្រកួតប្រជែងជាមួយគណបកប្រឆាំងដោយស្មើភាពគ្នាតាមរយៈសេចក្តីថ្លែងការណ៍នេះសមាជិកសភាអាស៊ាននៅក្នុងប្រទេសមួយចំនួនក៏បានព្រមានដែរថាការរំលោភសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជានឹងកា
ពីបាលកម្ពុជាប៉ុន្តែលោកសុកអេសានសមាជិកសភាគណៈបកប្រជាជនកម្ពុជានិងជាអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចមិនបានឲ្យតម្លៃទៅលើរបាយការណ៍របស់អង្គការសមាជិកសភាអាស៊ានទេសម្រាប់លោកសុកអេសានក្រុមនេះគឺជាក្រុមសមាជិកសភាប្រឆាំងដែលមិនស្របនឹងធម្មនុញ្ញអាស៊ាននោះឡើយសូមបញ្ជាក់ថាអង្គការសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្ស APHR គឺជាតំណាងអង្គការនីតិបញ្ញត្តិមួយដែលត្រូវបានបង្កើតឡើងកាលពីខែមិថុនាឆ្នាំ2013ដោយក្រុមសមាជិកសភាមកពីប្រទេសផ្សេងៗគ្នានៅក្នុងតំបន់អាស៊ានបេសកកម្មនៃស្ថាប័នដែលមានមូលដ្ឋាននៅក្នុងប្រទេសឥណ្ឌូនេស៊ីមួយនេះគឺដើម្បីលើកកម្ពស់បញ្ហាសិទ្ធិមនុស្សលទ្ធិប្រជាធិបតេយ្យនិងយុត្តិធម៌នៅក្នុងតំបន់អាស៊ីអាគ្នេយ៍ ហើយការចេញផ្សាយរបាយការណ៍ស្តីពីកម្ពុជានៅថ្ងៃនេះគឺបានធ្វើឡើងបន្ទាប់ពីតំណាងបេសកកម្មនៃសមាជិកសភាអាស៊ានពីររូបមកពីប្រទេសម៉ាឡេស៊ីនិងហ្វីលីពីនបានបញ្ចប់ដំណើរបេសកកម្មស្វែងរកការពិតនៅក្នុងប្រទេសកម្ពុជាកាលពីពេលថ្មីៗនេះ ប្រធានាធិបតីហ្វីលីពីនប្រកាសប្រឈមមុខជាមួយតុលាការឧក្រិដ្ឋកម្មអន្តរជាតិ ICC ប្រធានាធិបតីហ្វីលីពីនលោករ៉ូដ្រីហ្គោ ដូទេតេថ្លែងកាលពីថ្ងៃអាទិត្យម្សិលមិញថា លោកស្វាគមន៍ចំពោះចំណាត់ការតុលាការអូក្រិតកម្មអន្តរជាតិ ICC ក្នុងការដាក់លោកចូលក្នុងសវនាការពាក់ព័ន្ធសង្គ្រាមបង្ហូរឈាមក្នុងការបង្ក្រាបបទល្មើសគ្រឿងញៀនលោកដូទេថ្លែងថាលោកមិនបានបំផិតបំភ័យហើយយុទ្ធនាការរបស់លោកមិនជាប់ពាក់ព័ន្ធនឹងការសម្លាប់មនុស្សព្រៃផ្សៃនោះទេ នេះបើតាមទីភ្នាក់ងារព័ត៌មានរយទ័រតាមការសារភាពរបស់អ្នកសម្លាប់មនុស្សម្នាក់បានបញ្ជាក់ថានៅក្រោមបញ្ជារបស់លោកដូទេ មានការបង្កើតក្រុមមួយទុកសម្រាប់សម្លាប់មនុស្សហើយករណីនេះត្រូវគេរំពឹងថានឹងត្រូវបញ្ជូនទៅតុលាការឧក្រិដ្ឋកម្មអន្តរជាតិនៅក្នុងចុងខែមិនិនានេះឬនៅដើមខែមេសាខាងមុខប៉ុន្តែលោកដូទេថ្លែងថាលោកបានគោរពសិទ្ធិមនុស្សនិងមិនបានបង្កើតក្រុមដើម្បីឲ្យសន្តិសុខសម្លាប់ជនសង្ស័យនោះទេមនុស្សជាង 8000 នាក់ត្រូវបានសម្លាប់តាំងពីលោកដូទេថ្លែងកាន់អំណាច
តាមរយៈការបោះឆ្នោតឲ្យលោកបានចាប់ផ្ដើមធ្វើយុទ្ធនាការប្រឆាំងគ្រឿងញៀនក្នុងនោះមួយភាគ3នៃការវាយប្រហារគឺបានគឺមានការបាញ់សម្លាប់ដោយនគរបាលបញ្ជាក់ថាដើម្បីការពារខ្លួនលោកដូទ័រតេថ្លែងប្រាប់អ្នកសារព័ត៌មានយ៉ាងខ្លីមុនលោកចាក់ចេញទៅមីយ៉ាន់ម៉ាថាលោកមិនមានការភ័យខ្លាចទេនិងមិនឈប់ធ្វើអ្វីដែលកំពុងធ្វើទេបើទោះជាមានចំណាត់ការពីតុលាការឧក្រិដ្ឋកម្មអន្តរជាតិការបោះឆ្នោតដកសេចក្តីទុកចិត
ពីថ្ងៃអាទិត្យម្សិលមិញនគរបាលថៃអះអាងថាចាប់បានមនុស្សមួយក្រុមដែលប៉ុនប៉ងធ្វើឲ្យជាតិអន្តរ័យនិងប៉ុនប៉ងលួចធ្វើឃាតថ្នាក់ដឹកនាំប្រទេសនិងប៉ុនប៉ងលួចធ្វើឃាតនាយរដ្ឋមន្ត្រីប្រយុទ្ធចន្ទអ៊ូចារួមទាំងឧបនាយរដ្ឋមន្ត្រីប្រវិតវងសុវណ្ណនគរបាលថៃបញ្ជាក់ថាមនុស្សប្រមាណអ្នកនោះលួចលាក់អាវុធជាតិផ្ទុះនិងក្របបែកជាច្រើន តាមសមត្ថកិច្ចក្រុមមនុស្សនេះស្និទ្ធទៅនឹងបណ្ដាញប្រឆាំងនិងរបបយោធាហើយជាក្រុមរបស់ពួកអៅក្រហមរបស់លោកថាក់ស៊ីនឧត្តមសេនីយ៍នគរបាលជាតិថៃលោកចាក់ធីបចៃចន្ទាចាប់ប្រកាសដោយអះអាងចាំតែម្ដងថាមនុស្សមួយក្រុមនេះគឺជាបព្វពួកខ្សែបណ្ដាញរបស់ក្រុមអៅក្រហមដែលដឹកនាំដោយមេចលនាឈ្មោះវុទ្ធិពង្សកិច្ចការតាមគុណដែលបានរត់គេចខ្លួនក្រោយរដ្ឋប្រហាររបស់របបសឹកថៃ แม่นกบาลไทยแทนแตงอาอังติดท้าปุเกนแตงนุปนปองเฟอร์อัปเตจีดอันไรนังปนปองลุยเฟอร์เคียดเมดอกนอมประเตรวมแตงปนปองลุยเฟอร์เคียดนิยุรธรรมไตรไทยโลกประยุทธ์จันโอจ้ารวมแตงโลกอปะนิยุรธรรมไตรติดพองโซมันเจ้าท้ากาปิดไงซ้ายนกบาลไทยบานบากาเวชมะในวอดเปรียธรรมกายในเพียข้างเจิ้งกรองบางเกาะนังจับควัดคล้วนบานมนูแตงประมูลเนี่ยนุ สมัติกัจประโมบานวัตถุตังโดยเจียกำเพลิงดับประมุ่ยจำนวนบุญดามกำเพลิงแหวงดับใบดามอุปกรณ์บรรทุกกรอบใบกรอบรมเซลนังเจ็บตุ้จิจรันติดขนมจำนาวัตถุตังแตงนี้เมียนกำเพลิงซีบมวยดามได้สมัติกัจไทยดักกาจับประการสำคัญจิงเก็บปลูกกำเพลิงแบบนี้มันแมนตกสำหรับบรรจับหรือประมาณบรรซับธรรมดาเตหายกันลองมอกเกทลอบบานปลากำเพลิงประเภทนี้สำหรับบรรสำหรับขณะดักนอมเจียดรวยคลาหมกหาย គួរជម្រាបថានៅវត្តព្រះធម្មកាយជាវត្តរបស់អ្នកមានធំធំរបស់ថៃទៅគោរពបូជាឬលៀងលុយហើយភិជាច្រើនទំនងជាអ្នកខ្សែរបស់មន្ត្រីរដ្ឋកាចាចំណែកក្រុមអ្នកគ្រប់គ្រងក្រុមអៅក្រហមនៅតែបន្តប្រាប់បណ្ដាញសង្គមរិះគន់ទៅលើរដ្ឋាភិបាលនិងរិះគន់ចំពោះក្រុមប្រឹក្សាជាតិដើម្បីសន្តិភាពនិងសណ្ដាប់ធ្នាប់ថៃដែលតែងតែធ្វើទុកបុកម្នេញចំពោះបណ្ដាញក្រុមប្រជាជននិយមអៅក្រហម ទោះជាយ៉ាងនេះក្តីតាមរយៈផ្សាយតាមខាងលើរួមទាំងអាវនិងបដាពីទៅបីដែលមានសរសេរអក្សរប្រឆាំងរួមទាំងកម្មវិធីផ្សាយតាម YouTube និងបណ្ដាញសង្គមរបស់ក្រុមនីតិគឺត្រូវបានសមត្ថកិច្ចចាត់ទុកថាការរំលោភបំពានមេត្រាច្បាប់ស្ដីពីការប្រមាថព្រះមហាក្សត្រនៅខែឧសភាខាងមុខនេះលោកថាច់វៀនជាអធិបតីនិងជាប្រធានប្រតិបត្តិនៃសហព័ន្ធខ្មែរកម្ពុជាក្រោមនិងចូលប្រជុំជាមួយនឹងគណៈកម្មការនយោបាយនៃ អង្គការប្រជាជាតិនិងប្រជាជនគ្មានដំណាងហៅកាត់ជាភាសាអង់គ្លេសថា UNPO ដើម្បីពិនិត្យឡើងវិញនៅសមាជិកភាពទាំងអស់របស់អង្គការ UNPO ក្រៅពីនេះចាប់ពីថ្ងៃទី21ខែមេសាដល់ទី5ខែឧសភាឆ្នាំ2017ខាងមុខនេះដែរប្រតិភូសហព័ន្ធខ្មែរកម្ពុជាក្រោមនឹងចូលថ្លែងការនៅក្នុងមហាសន្និបាតលើកទី16នៃវេទិកាអចិន្ត្រៃយ៍របស់អង្គការសហប្រជាជាតិស្ដីពីបញ្ហាជនជាតិដើម UNPFII នៅបូរីញូវយ៉កសហរដ្ឋអាមេរិកដើម្បីថ្លែងការឲ្យអង
ងតែត្រូវរដ្ឋាភិបាលយួនរំលោភសិទ្ធិនិងធ្វើទុកបុកម្នេញសពថ្ងៃខណៈដែលសហព័ន្ធកំពុងតែចូលថ្លែងការនៅក្នុងអង្គការសហប្រជាជាតិរយៈពេល2សប្តាហ៍នោះនៅថ្ងៃទី29និង30ខែមេសាឆ្នាំ2017សហព័ន្ធខ្មែរកម្ពុជាក្រោមនឹងរៀបចំកិច្ចប្រជុំមួយនៅទីក្រុង Philadelphia រដ្ឋ Pennsylvania សហរដ្ឋអាមេរិកដើម្បីធ្វើរបាយការណ៍អំពីសកម្មភាពនិងលទ្ធផលដែលសហព័ន្ធខ្មែរកម្ពុជាក្រោមបានចូលថ្លែងការនៅក្នុងវេទិកាជនជាតិដើមនោះតើសកម្មភាពនៃកិច្ចប្រជុំនេះមានអត្ថន័យនិងប្រយោជន៍យ៉ាងណាខ្លះសម្រាប់ជនជាតិដើមខ្មែរក្រោមនៅដែនដីកម្ពុជាក្រោមព្រះដៃព្រះគុណថាច់ព្រីជាគឿនបានធ្វើកិច្ចសន្ទនាមួយជាមួយនឹងលោកថាច់វៀនជុំវិញរឿងនេះដូចតទៅ
ដើម្បីចូលទៅក្នុងអង្គការសហជីវជាតិឬក្នុងសភាអឺរ៉ុបជាដើម
នៅថ្ងៃទី26បួនខែមេសាដល់ថ្ងៃទី5ខែឧសភាឆ្នាំ2017ខាងមុខនេះសហព័ន្ធខ្មែរកម្ពុជាក្រមនឹងជួបថ្លែងការណ៍អំពីបញ្ហារបស់ខ្មែរក្រមនៅក្នុងមហាសន្និបាតលើកទី16នៃវេទិកាចិនត្រៃរបស់អង្គការសហប្រជាជាតិស្ដីពីបញ្ហាជនជាតិដើមនៅបូរីនីយកសហរដ្ឋអាមេរិកកិច្ចប្រជុំនេះជាកិច្ចប្រជុំមួយដែលសហព័ន្ធតែងតែជួបថ្លែងការណ៍ជារៀងរាល់ឆ្នាំ តើវត្តមានរបស់សហព័ន្ធខ្មែរកម្ពុជាក្រមនៅក្នុងអង្គការសហប្រជាជាតិនេះវាមានសារៈសំខាន់យ៉ាងណាខ្លះសម្រាប់ជនជាតិដើមខ្មែរក្រមម្ចាស់ស្រុកនៅកម្ពុជាក្រមសប្តាហ៍នេះលោកអធិបតីនៅក្នុងវេទិកាអចិន្ត្រៃយ៍នៃអង្គការសហប្រជាជាតិស្ដីពីសិទ្ធិជនជាតិដើមនេះគឺថាមានចែងទាំងអស់ពីរឿងច្បាប់ពីរឿងសិទ្ធិរបស់ជនជាតិដើមជនជាតិភាគតិចគ្រប់បែបគ្រប់យ៉ាងទាំងអស់ហ្នឹង មួយឆ្នាំធ្វើម្ដងពេលណាយើងកាលណាអង្គការសហប្រជាជាតិបើធ្វើឲ្យធ្វើកិច្ចប្រជុំនេះគឺថាយើងត្រូវតែរៀបចំនៅឯកសារផ្សេងៗធ្វើជាសេចក្តីរាយការណ៍ពីរឿងសិទ្ធិមនុស្សដែលយើងរងគ្រោះពីរឿងប្រពៃណីដែលយើងរងគ្រោះពីរឿងសិទ្ធិផ្សេងៗទៀតមានរឿងសិទ្ធិកូនក្មេងសិទ្ធិស្ត្រីគ្រប់បែបយ៉ាងហ្នឹងគឺថាយើងរៀបរាប់ជា ធ្វើជាសេចក្តីរាយការណ៍មួយទៅដើម្បីជូនទៅអង្គការសហប្រជាជាតិពីយកទៅពិនិត្យជារៀងរាល់ឆ្នាំនឹងសហព័ន្ធខ្មែរកម្ពុជាក្រុមតែងទៅជួលថ្លែងការនៅក្នុងអង្គការសហប្រជាជាតិហើយឃើញតំណាងរដ្ឋាភិបាលវៀតណាមក៏តែងទៅជួលស្ដាប់ហើយជួលថ្លែងការតបតអីចឹងដែរប៉ុន្តែលោកអធិបតីសង្កេតឃើញថាពេលដែលយើងជួលថ្លែងការនឹងមកទៅឃើញថារដ្ឋាភិបាលយួននឹងមានផ្លាស់ប្ដូរ គំនិតឬក៏ឥរិយាបថណាមួយទេក្នុងការគោរពសិទ្ធិដល់ខ្មែរក្រមយើងនៅក្នុងស្រុកនោះមានណាយើងមើលសង្កេតមើលឃើញថាវាមានការពិបាកត្រង់ថារដ្ឋអំណាចដែលធ្វើការខុសឆ្គងមកមិនដែលគោរពសិទ្ធិនោះឲ្យបានត្រឹមត្រូវទេដើម្បីក្នុងផលប្រយោជន៍របស់គេ ដូចជារឿងយើងខ្មែរក្រមជាជនជាតិដើមជាដើមខ្ញុំកណាទៅជំនុំនៅអង្គការសហប្រជាជាតិនៅស៊ឺណែវនិងខាងរឿងពីរឿងរើសអើងជាតិសាក់ពីឆ្នាំ2012សមាជិកនៃគណៈកម្មការរបស់អង្គការសហប្រជាជាតិបានសួរគណៈកម្មការគណៈប្រតិភូយួនកាលនឹងទៅ16ទៅ16នោះសួរថា สหพันธ์ขมายกัมพูชีกรอมกาลนาเกซาตุกปีเรื่องสิทธิเซ็งเซ็งนอสรกยวนประเทศเวียดนามเฉลยมาวิ่งท่าพวกสหพันธ์ขมายกัมพูชีกรอมนั้นเยจนเจียดเพียเต็กเฮ็ดไอ้ทางขมายสหพันธ์กีท่าเกเยจนเจียดดำไอ้ทางรัฐบาลยวนเฉลยมาวิ่งแต่จนเจียดจนเจียดเพียเต็กทางคณะรัฐบาลยวนเฉลยมาวิ่งท่าจนเจียดดำหรือก็จนเจียดเพียเต็ก อดเมียนไปยังไงที่จังยอมวยน้ากบาลได้นะอดเมียนไปยังไงที่ปั้นแต่บอลยวนคณะปฏิปูยวนเฉลยทางจังเต้าสมาชิกคณะกรรมการขององค์การสหประชาชาติบุญเนี่ยเลิกเฉลยมอนะปิยลคณะกรรมการยวนนั้นนะต่อเนี่ยปีเรื่องสิทธิระบอบจนเจียดดำเวียคบนั่งสิทธิจนเจียดเพียเต็กนุยังไม่ที่ปิยลบุญเนี่ยปิยลละเลิกปิยลก็บาล คณะกรรมการยวนนั่งโดยเจียบเนี้ยลูกประเทศคณะกรรมการนั่งเฉลยมาท่าอ๋อยังบัตรหน้าจะเมียนกานะข้อนะมันเต้าเนี่ยจังขยมนั่งเลือกเรื่องนั้งโยต่อไอรัฐบาลยังปีนิดในให้ตั้งปีนุ่งหม้อคือถ้ายวนโน้ตจะฉลองเฉลยจมวยยังหาวแต่ใส่จนเจียบเนี้ยติดจนเจียบเนี้ยติดนั่นคือถ้าโน้ตยังมันเคยแก่แปรถ้าโยต่อไอรัฐบาลปีนิดนุ่ง ตาบานพอลอย่างไม่อารมณ์นั่งตั้งปีปีปอนปีปอนดับปีหม้ออารมณ์นั่งดับปีปอนดับผมเปิลเวียปรามชนะมหายเมียนเคยชลอยน่ะเมียนเคยน่ะชลอยตอบหม้อถามคือไอ้คือบ้านคือก็เตือนมันบ้านเฮ็ดนี้โดยชนะยิ่งกันน่าจังตูนในปองท่าเรื่องปูจมหอระบอบรัฐคือถ้าเกิดเมียนไปย้อยจะบอกเก๋จ้องผมเล็กผมพลางยืงจ้องผมเลี้ยเจียดสายยืงเฮ้ยจ้อง
មិនអោយយើងមានផលឃ្លាតយកផលប្រយោជន៍ក្នុងឈ្មោះជាជនជាតិដើមនឹងហេតុដូច្នេះយើងត្រូវទទួលការតស៊ូតទៅទៀតដើម្បីអោយស្វាទៅពេលណាមួយអោយយួននឹងសុខចិត្តព្រមហើយយើងជាជនជាតិដើមព្រោះរឿងនេះតាមច្បាប់អន្តរជាតិណាគេអោយសមាជិករបស់អង្គការសហប្រជាជាតិនឹងគោរពច្បាប់របស់អង្គការសហប្រជាជាតិដែលចែងមកសម្រាប់ប្រជាជាតិណាទូទៅបានត្រូវបានទទួល เพราะถ้าคณะยวนตัวสควอเยนเจียนเจียดามสถิตยวนเจียดามนั้นมีเมียนจรานยืนเมียนสถิตในจำเนื้อศาสนาโดยเจียนยืนกรอบฟื้อเมียนจุดปุ่ยในระบอยยืนยวนมันเต้านาหามปรามเต้คนเขมรเต้าเมียนสลาเรียนโดยเจียนยวนจังเฮ้ยนั่งสถิตเซ็งเซ็งเทียดโดยเจียนสถิตจนเจียดยวนจังเฮ็ดโดยชนะยวนนั้นดำไปขนมนโยบาย จังรุมเรียเจียดซักไมครอมนั่นคือตะรู้แต่ผมบัดยืนนึกอ้อยอ้อยอะไรให้ด้วยชนะยืนเมียนสถิตนั่งต่อว้ายืนตรูแต่ต่อว้าเฮ้ยน่ะองค์คังองค์การชาติเจียดนั่นคือจำสดับยืนว่าถ้าคือย่อตัวผมเมียนยวนผมกอบยวนมาดองมันสดับปีดองมันสดับใบดองมันสดับก็ยวนนั่งเมียนกาละเอิร์นละคลายกับบับได้ให้ด้วยชนะเฮ้ยบานถ้าเอาเล่านึงเรื่อง ไมครอมสถิตไมครอมยังตัวไปถ้ายังมันตอนเตรียมเตียบานเป็นลิงโดยในผมน้องก็ด้อยปัจจัยยวนมันเฮียนเธอไอ้ในตามจัดต่างอ๋อเด้อคือนู้นแต่รุมลูกยังคือแต่ปัจจัยเวียนนู้นอันเยอะเรื่องที่ว่าอันตรายเจ็ดได้ขนาดตัวเองกรมจีกรมสับไงนึงตามธรรมดึงยวนที่มันเฮาขมายกรมถ้าจิตจนจิตดำได้กินนู้นแต่เฮาขมายกรมถ้าจีจนจิตเพียรติ แต่แดนนึงพอจึงเตอเพียกถ้าจนเจ็ดดำให้จนเจ็ดเพียกติดนึงเวียเมียนอัตนาคอกเนียอย่างนั้นเติบซาปนก็แม่กัมเจียกรมนึงจะได้จมรุ่นอรัฐาภิบาลเวียดนามนึงเฮาแม่กรมท่าจีจนเจ็ดดำสถิตรบจนเจ็ดดำเกี้ยในจนเจ็ดมวยแต่กัดโนเลดีนึงมุนมุนอันนี้เจียบซาหมวยเจียบแต่หมกันอำนาจในกรอยนึงคือท่า ยืงเกอเกอไอในทางจิตจนเจ็ดดำไอ้ดูชนะจนเจ็ดดำนั่งเมียนสถิตครบซอบต่างอ๋อโดยเกียอดังนาโนขนงตึกได้ระบอกล้วนไอ้เกเรจังคือถ้าเมียนสมเนียมตุ่มหลอบอย่างไว้คือยืงเอาแต่ประการแต่ได้เมียนศาสนาแต่ยืนหลอบกันอย่างไว้รอดตำนานนั่งเต้าแต่ในอนุครองเต้าแต่ทุกอย่างเพื่อคุ้มเองคุ้มเองหลอบเมียนกาในเรียนโซดโนขนงศาลา นั่งเตรียมเพียรสาเจียบเราเพียรสาเจียบนักไม้นั่งคือถ้ายวนเรารัฐบาลยวนเราแต่อันยับให้นั่งยันจะบับเซ็งเซ็งเจียบแต่เมียนแจงครุบซับต่างอ๋อนุกนงศิษย์ได้ประกาศในสถิตจนเจียบดำแต่ในคณะประเทศกู้ยืมไปจูรวมปีทั้งไงที่มาไปบุญเมษาต่อไงที่พรามกายออกเสียหนึ่งจำในครั้งจนเจียบเพียรติจนเจียบเพียรติคือถ้าจนเจียบแต่ เมียนปัญหาขนมประเทศรบกวนนองเรื่องนโยบายหรือก็เรื่องไอ้มวยรวยเต้าเพียกล้วนตัวส้มจรกรนอกประเทศมวยเทียบอันนั้นคือท่าแนะแนะเพียกล้วนจะจนเพียติจรเวียบนั้นคือท่ายืนตัวนู้นส้มจรกรนอกสกเกตเราก็รบจะบับรบในเนี่ยมาจากสกนะครุบซอบต่างอ๋อในเมียนสถิตไอ้นังตาวาเต้หนึ่งให้ได้ย้อนจังตุ๊กอ้อยขมายกรองยืนนั้น ตู้จะจนเพียรติจนจังคือถ้ายืงเมียนสถิตนังตาวารอสถิตจนเจียดตามน้องคือถ้าเวียทัวกาสมลบยืงเพื่อบาปยืงกับอ้อยยืงเงือต่อบาบานปัจจัยโดยสาธาบับอันตรายเจียดเมียนเอายืงต่างอ้อเนี่ยเจียสมาชิกสหพันธ์นกนงประเทศไรยืงเมียนไรเพียบหนังทัวยืงเต้าแต่เชียด ดำไปทั่วนู้ตามระยะองค์การทางจีเจไทยนั่งทาบันเซิงเซิงการปฏิมโนนั่งเนี่ยกันนะจึงเต้นในขนมมหาสนิบาตเลือกที่ดับประมวยนี้สหพันธ์แม่กัมพูชีกรมหนึ่งจูดแถลงการระยะเป็นปีสัปดาห์พอให้ขนมเป็นนู้คือปฏิภูสหพันธ์แม่กัมพูชีกรมหนึ่งหนึ่งจูดมาปีปฏิเนียเนียปีรอดเนียเนียในขนมติดได้สารอเมริกจบเนียในติกรุงนิวยอร์ก หนึ่งที่กรุงฟิลาเดลเฟียดัมเบิลจูลตุแถลงการในขนมกิจประชุมสดายปีปัญหาจนเจ็ดเดิมนี่
ក្នុងនោះក៏មានក្រុមយុវជនដែរហើយឮថានៅក្នុងឱកាសនោះសហព័ន្ធខ្មែរកម្ពុជាក្រមនឹងមានបើកកិច្ចប្រជុំមួយនៅក្នុងចំណោមសមាជិកសហព័ន្ធខ្មែរកម្ពុជាក្រមនឹងថ្នាក់ដឹកនាំសហព័ន្ធខ្មែរកម្ពុជាក្រមនឹងនៅទីក្រុងហ្វីឡាដែលហ្វីអញ្ចឹងទេសូមលោកអធិបតីនឹងជួយជម្រាបដល់អ្នកស្ដាប់វិទ្យុសម្លេងកម្ពុជាក្រមឲ្យបានជ្រាបអំពីកិច្ចប្រជុំនេះផង ណាត្រង់គំខ្ញុំកណាសូមបើកកញ្ចក់បន្ថែមក្នុងសំណួរមុនតិចពីរឿងវិទ្យាអាចិន្ត្រៃនៃអង្គការសហប្រជាជាតិនៅទីក្រុងញូវយ៉កហ្នឹងគឺថាពេលហ្នឹងក៏អង្គការអ៊ីនហ្វូឆ្នាំនេះក៏នឹងទៅអបអរសាទរជាប់ចំធ្វើជាជាមួយយើងដែរហើយមិនក្រាន់តែប៉ុណ្ណោះទេអង្គការអ៊ីនហ្វូហ្នឹងនឹងបើកជា បទភាសាអង់គ្លេសគេថា citizen ដែលបើធ្វើជាជំនុំពិធីប្រជុំពិសេសមួយនយាយពីរឿងណាសិទ្ធិជនជាតិដើមនឹងហេតុដូច្នេះសហព័ន្ធខ្មែរកម្ពុជាក្រមយើងក៏ជួលទៅរួមជាមួយគេដើម្បីតដាងនៅសិទ្ធិរបស់យើងដែលត្រូវគេរំលោភគ្រប់គ្រប់បែបយ៉ាងនឹងជួនដល់សាធារណជនមួយចំនួនទៀតផ្សេងពីសាធារណជនដែលចូលទៅរួម ក្នុងណាហ្វូរ៉ូមនឹងដោយធម្មតាគឺថាអង្គការអ៊ីនហ្វូកាលណាគេទៅបើកធ្វើសាយត៍អេវិននឹងគេមានប្រជាកិច្ចប្រជុំមួយដែលគេមានហៅភ្ញៀវពិសេសនឹងមកពីក្រៅទៀតចូលមកស្ដាប់ហេតុដូច្នេះយើងក៏ឆ្លៀតចូលទៅក្នុងនោះដើម្បីតែបង្ហាញបញ្ហារបស់បងប្អូនរួមជាតិយើងនៅកម្ពុជាក្រមណាប្រាប់ ឲ្យគេដឹងដែរណាស្វាគមន៍នឹងគេធ្វើនៅក្នុងការិយាល័យអង្គការសហប្រជាជាតិតែម្ដងឬក៏ធ្វើនៅខាងទីក្រុងហ្វីឡាដែលហ្វីកណានឹងគេធ្វើនៅក្នុងបរិវេណអង្គការសហប្រជាជាតិនឹងក៏ដែរគឺថាជាអង្គការសិទ្ធិមនុស្សមួយធំនៅក្នុងពិភពលោកនឹងគេអាចតាក់ទងខាងអង្គការសហប្រជាជាតិនឹងសុំសាលមួយនៅក្នុងអង្គការសហប្រជាជាតិនឹងដើម្បីរៀបចំធ្វើជំនុំនឹង នឹងមិនខុសពីណាជំនុំផ្សេងផ្សេងដែលសហព័ន្ធយើងច្រើនធ្វើគុណចិត្តច្រើនលើកច្រើនដងនៅទីក្រុងហ្សឺណែវអញ្ចឹងដែរគឺថានៅក្រុងហ្សឺណែវកាលណាមានខាងព្រឹទ្ធការសភាខាងសិទ្ធិមនុស្សនឹងគេជំនុំយើងទៅចូលរួមពេលនោះយើងក៏សុំសាលនៅក្នុងអង្គការសហប្រជាជាតិនឹង ព្រោះអាស័យទេវិននឹងដែរព្រោះអាស័យទេវិននឹងដល់អញ្ចឹងទៅយើងដឹងថាមានភ្ញៀវធំធំដូចជារដ្ឋបតស្ពេសៀលមានអ្នកតំណាងភូមិភូមិទីខាងអង្គការផ្សេងផ្សេងយើងអញ្ជើញគេឲ្យទៅចូលស្ដាប់រឿងយើងផ្ទាល់យើងនឹងធ្វើការសេចក្តីរាយការណ៍ឲ្យគេស្ដាប់អានឹងនៅក្នុងនៅនៅយ៉កហ្នឹងពេលហ្នឹងក៏ដូចគ្នាអង្គការយុអង្គការ UNPO ប្រហែលជាមិនមែនមានតែយើងជាសមាជិកខាងផ្នែកក្រមម្នាក់ទេប៉ុន្តែមានសមាជិកអង្គការ យើងទេលោកអធិបតីសង្ឃឹមថានឹងមានប្រតិភូតំណាងUNPO នឹងរូបណាដែលគាត់អញ្ជើញមកនឹងកណាលោហិតនៅដល់ពេលលោនឹងលោកអគ្គលេខាធិការអង្គការUNPO នឹងថាប្រហែលជាឲ្យ2ឬ3នាក់ទៅប៉ុន្តែមិនទាន់រាយនាមថានរណាខ្លះប៉ុន្តែនៅក្រៅពីលើសពីនោះវាមាន សមាជិកអង្គការអ៊ីនហ្វូមួយប្រចាំនៅការិយាល័យរបស់គេនៅវ៉ាស៊ីនតោនDC នឹងដែលលោកម៉ាវីនគុំតាត់នឹងគាត់ក៏នឹងទៅចូលរួមដែរបន្តសំណួររបស់លោកគួយពីរឿងកិច្ចប្រជុំនៅហ្វីឡាដែលហ្វីយើងចូលរួមខាង វិក្កែនថ្ងៃសៅរ៍និងថ្ងៃអាទិត្យដែលអង្គការសហប្រជាជាតិគេមិនធ្វើការហើយដូច្នេះក្នុងឱកាសនោះសហព័ន្ធខ្មែរកម្ពុជាក្រមឆ្លៀតពេលដែលសមាជិកផ្សេងៗក្នុងពិភពលោកមកពីទីកន្លែងឆ្ងាយៗទៅសហរដ្ឋអាមេរិកនឹង
ធ្វើជាការជួបជុំគ្នាជាការជំនុំជាការណាជំនុំមួយនៅថ្ងៃសៅរ៍ពេលព្រឹកហើយពេលល្ងាចនឹងក៏យុវជននិងជួបជុំដើម្បីណាធ្វើដូចជាតាមកម្មវិធីខ្ញុំមិនតាន់បានឃើញទេប៉ុន្តែថាខ្ញុំក៏នាំតាន់បានឃើញទេប៉ុន្តែថាល្ងាចថ្ងៃសៅរ៍ទី21 9នឹងមានខាងយុវជន ខ្មែរសហព័ន្ធខ្មែរក្រមនឹងរៀបចំធ្វើពិធីរំលឹកកំណើតរបស់សេចក្តីសម្រេចការសិទ្ធិជនជាតិដើមឆ្នាំទី10ព្រោះសិទ្ធិនឹងបានកើតនៅថ្ងៃទី13ខែកុម្ភៈឆ្នាំ2017ឥឡូវនឹងយើងទី2017វាត្រូវដល់ឆ្នាំយុវជនយើងនឹងរៀបចំធ្វើរំលឹកកំណើតឆ្នាំទី10នេះណា ពេលនេះកិច្ចសម្ភារក៏បានឈានដល់បញ្ចប់ដែរហើយក្រោយពីសំណួរដែលអាត្មាបានសួរលោកអធិបតីអំបញ្ញមិញនឹងតើលោកអធិបតីមានអ្វីចង់បន្ថែមទេទេបងជាតិក្នុងឱកាសនេះត្រង់ថាយើងនឹកដល់បងប្អូនដែលនៅក្នុងស្រុកនឹងដែលត្រូវសតិត្រូវគេត្រូវគេរំលោភត្រូវគេធ្វើបាបនឹងសុំតើបងប្អូនសុំឲ្យស្មារតីតាំងនៅរឿងជានិច្ច ការតស៊ូគឺថាមិនមែនជាការស្រួលយើងដែលតាមរបៀបអហិង្សានឹងគឺថាយើងធ្វើសម្ងើលើកច្បាប់បើថាអ្នកមានអំណាចគេមិនគោរពអានឹងមិនជាការស្រួលប៉ុន្តែក៏គេកាលណាយើងចេះតាព្យាយាមអានឹងគេក៏អញើតគេក៏អញើតយើងដែរមិនធ្វើអីបានតាមចិត្តទេហេតុដូច្នេះ សូមអរបងប្អូនតាំងស្មារតីអ្នកជាតិនិយមនឹងអរណាគិតពីរឿងថាយើងមានសិទ្ធិអីហើយយើងត្រូវតែប្រកាន់ទុកអានឹងខ្ញុំអោយគេមកញោមញីបានអានឹងខ្ញុំកណាមានការផ្ដាំផ្ញើតែប៉ុណ្្នឹងហើយនឹងជិតដល់ពេលដែលចូលឆ្នាំខាងមុខប្រហែលអាទិត្យនេះទៀតនឹងគឺថាសូមជូនពរអោយណាព្រះសង្ឃគ្រប់ព្រះអង្គនៅកម្ពុជាក្រុមហើយនឹងបងប្អូនយើង ហើយគ្រប់ជាន់ឋានៈនឹងសូមអោយបានប្រកបដោយសេចក្តីសុខសេចក្តីសប្បាយអោយមានចិត្តក្លាហានដើម្បីធ្វើការជាមួយសហព័ន្ធតទៅមុខទៀតខ្ញុំបាទសូមអរគុណក៏នៅពេលនេះកិច្ចសម្ភារក៏បានឈានដល់ទីបញ្ចប់ជាងទេខ្ញុំករណាអាត្មាភាពក្នុងនាមវិទ្យុសម្លេងកម្ពុជាក្រមសូមថ្លែងអំណរគុណលោកអធិបតី សហព័ន្ធខ្មែរកម្ពុជាក្រមជាអ្នកដែលបានចំណាយពេលវេលាដ៏មានតម្លៃសម្រាប់ផ្ដល់បទសម្ភាសន៍ដល់វិទ្យុសម្លេងកម្ពុជាក្រមនាពេលនេះផងជាងទេអាត្មាសូមចម្រើនពរលោកអធិបតីបាទសូមអរគុណ ជាសំឡេងកម្ពុជាក្រោមដែលបានផ្សាយជូនលោកអ្នកស្ដាប់នៅពេលនេះចាប់តាំងពីនេះសូមលោកអ្នកនាងរងចាំស្ដាប់កម្ពុជាផ្សាយនិងអានព័ត៌មានរបស់យើងខ្ញុំជារៀងរាល់ថ្ងៃតាមរយៈគេហទំព័រ www.vokk.net នាងខ្ញុំថៃសុជាតាព្រមទាំងសហការីនៃក្រុមផ្សាយទាំងអស់សូមអរគុណនិងសូមជម្រាបលា